សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រិស្តបរិស័ទផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីររ៉ូមជំពូក6ខ1ដល់ខ12នៅក្នុងជំពូក6បើវចនាមានចំណងជើងថាអភ័យឯកសិទ្ធិនៃភាពបរិសុទ្ធភាពបរិសុទ្ធនៅក្នុងជីវិតរស់នៅនៅក្នុងជំពូកទី5យើងសង្កេតឃើញថាអំពើបាបបានចូលមកគ្រប់គ្រងនៅក្នុងលោកីយ៍នេះតាមរាជរបស់លោកតាអាដាមឯសក្តិសុចរិតវិញបានចូលមកគ្រប់គ្រងពិភពលោកយើងនេះតាមរយៈព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទនៅក្នុងរាជរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទមានភាពសុចរិតលោកតាអាដាមបានប្រព្រឹត្តអំពើបាបដោយលោកមិនស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ដោយសារមូលហេតុនោះហើយបានជាអំពើបាបរបស់ម្ដាយដើមឪពុកដើមបានចូលមកគ្រប់គ្រងដល់ចិត្តមនុស្សលោកគ្រប់គ្នាប៉ុន្តែមនុស្សលោកមិនចាំបាច់ត្រូវតែរស់នៅក្រោមអំណាចនៃអំពើបាបទេត្បិតព្រះអង្គម្ចាស់យេស៊ូវទ្រង់បានយាងមកសុគតព្រមទាំងរស់ឡើងវិញដើម្បីផ្ដល់ព្រះគុណដល់មនុស្សលោកឲ្យរួចពីចំណងនៃអំពើបាបរបស់ខ្លួនព្រះអង្គម្ចាស់យេស៊ូវយាងមកដើម្បីប្រទានជីវិតនិងសេចក្តីសុចរិតទ្រង់ដកអស់ទាំងពិរុទ្ធភាពនានានៃអំពើបាបចេញពីយើងគ្រប់គ្នារួចហើយទ្រង់យាងចូលមកគង់នៅក្នុងជីវិតអស់អ្នកណាដែលជឿដល់ព្រះអង្គព្រមទាំងចាប់ផ្ដើមសម្អាតចិត្តរបស់បុគ្គលនោះឲ្យអាចរស់នៅក្នុងភាពសុចរិតបានកិច្ចការដែលព្រះអង្គម្ចាស់យេស៊ូវដែលធ្វើនៅក្នុងចិត្តរបស់បុគ្គលម្នាក់ម្នាក់គឺញ៉ាំងឲ្យបុគ្គលនោះទៅជាមនុស្សល្អតាមខ្នាតរបស់ទ្រង់ឥឡូវនេះយើងឈានចូលមកដល់ជំពូក6ដែលយើងឃើញមានភាពបរិសុទ្ធ2យ៉ាងគឺទី1គឺជាអភ័យឯកសិទ្ធិនៃភាពបរិសុទ្ធនិងទី2គឺភាពបរិសុទ្ធក្នុងជីវភាពរស់នៅខ្ញុំចង់ជម្រាបដល់អស់លោកអ្នកឲ្យស្គាល់អំពីខ្លឹមសារនៃពាក្យបរិសុទ្ធនៅក្នុងព្រះគម្ពីរមានពាក្យ2ម៉ាត់ដែលស្រដៀងគ្នាពាក្យទាំងនោះគឺការរាប់ជាសុចរិតនិងការញែកជាបរិសុទ្ធពាក្យទាំងពីរនេះមានន័យខុសគ្នាប៉ុន្តែมันអាចប្រើដាច់ពីគ្នាបានទេពាក្យថាការរាប់ជាសុចរិតមានន័យថាព្រះជាម្ចាស់ទទួលយើងឲ្យរួចពីអំពើបាបក្នុងកាលដែលយើងទទួលជឿដល់ព្រះអង្គចំណែកឯពាក្យបរិសុទ្ធវិញមានន័យថាព្រះជាម្ចាស់ញែកអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទចូលទៅក្នុងភាពបរិសុទ្ធរបស់ទ្រង់ការរាប់ជាសុចរិតនិងការញែកជាបរិសុទ្ធមានការតាក់ទងគ្នាដោយមិនអាចបំដាច់បានការរាប់ជាសុចរិតគឺជាគ្រឹះនៃការញែកជាបរិសុទ្ធព្រះជាម្ចាស់រាប់យើងថាជាសុចរិតពីព្រោះយើងបានយកព្រះយេស៊ូវគ្រីស្ទធ្វើជាអត្តសញ្ញាណរបស់យើងកាលណាព្រះអង្គម្ចាស់យេស៊ូវយាងគង់នៅក្នុងចិត្តរបស់យើងហើយព្រះយេស៊ូវនឹងធ្វើឲ្យយើងមានភាពបរិសុទ្ធនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃដែរដូច្នេះហើយការរាប់ជាសុចរិតគឺជាគ្រឹះនៃការញែកជាបរិសុទ្ធការរាប់ជាសុចរិតគឺជាអភ័យឯកសិទ្ធិរីឯការញែកជាបរិសុទ្ធគឺជាកិច្ចការដែលត្រូវធ្វើការរាប់ជាសុចរិតទទួលបាននៅវិនាទីណាដែលអស់លោកអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទនៅពេលនោះព្រះជាម្ចាស់នឹងរាប់អស់លោកអ្នកថាជាអ្នកសុចរិតពោលគឺព្រះជាម្ចាស់ដកទោសកំហុសនៃអំពើបាបចេញពីលោកអ្នកអស់ហើយចាប់ពីពេលនោះទៅព្រះជាម្ចាស់ចាប់ផ្ដើមធ្វើការនៅក្នុងជីវិតរបស់លោកអ្នកដើម្បីឲ្យរស់នៅជាជនសុចរិត
ខ្ញុំក៏ជឿថាសេចក្តីសង្គ្រោះដល់ប្រលឹងមនុស្សម្នាក់ម្នាក់កើតឡើងភ្លាមនៅក្នុងវិនាទីដែលជននោះជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទប៉ុន្តែការញាតិជាបរិសុទ្ធវិញមិនអាចកើតមានភ្លាមនៅក្នុងជីវិតយើងទេការញាតិជាបរិសុទ្ធត្រូវធ្វើឡើងជារៀងរាល់ថ្ងៃដរាបណាជីវិតយើងរស់នៅលើផែនដីនេះការរាប់ជាសុចរិតគឺជាមធ្យោបាយសម្រាប់យើងសម្រេចទិសដៅនៃការញាតិជាបរិសុទ្ធនៅក្នុងជីវិតរបស់យើងការរាប់ជាសុចរិតគឺជាកិច្ចការរបស់ព្រះជាម្ចាស់ទ្រង់ផ្ទាល់ឯការញាតិជាបរិសុទ្ធគឺជាកិច្ចការដែលព្រះអង្គម្ចាស់នឹងធ្វើជាមួយនឹងយើងនៅក្នុងការរាប់ជាសុចរិតព្រះជាម្ចាស់គ្រាន់តែប្រកាសថាយើងជាមនុស្សមានបាបទទួលបានសេចក្តីសុចរិតពីព្រះអង្គម្ចាស់ហើយចំណែកឯការញាតិជាបរិសុទ្ធវិញគឺជាដំណើរកិច្ចការដែលព្រះជាម្ចាស់ត្រូវធ្វើជាមួយនឹងយើងដើម្បីឲ្យយើងក្លាយទៅជាជនសុចរិតមិនតែប៉ុណ្ណោះការរាប់ជាសុចរិតគឺជាការដកទោសកំហុសនៃអំពើបាបទាំងអម្បាលម៉ានចេញពីក្នុងជីវិតរបស់យើងចំណែកឯការញាតិជាបរិសុទ្ធវិញគឺព្រះជាម្ចាស់ដកការរីកចម្រើននិងអំណាចនៃអំពើបាបចេញពីក្នុងជីវិតរបស់យើងព្រះជាម្ចាស់ជាអង្គដែលតុបតែងទាំងខាងក្នុងនិងខាងក្រៅសម្រាប់ជីវិតយើងព្រះអង្គតុបតែងដល់រូបកាយយើងឲ្យមានអភ័យឯកសិទ្ធិឈរនៅចំពោះព្រះអង្គបានពីព្រោះព្រះអង្គបញ្ជូនព្រះយេស៊ូវគ្រីស្ទឲ្យមកសុគតដើម្បីបង់ថ្លៃនិងដកអស់ទាំងទោសកំហុសនានាដែលយើងបានប្រព្រឹត្តអំពើបាបនៅក្នុងជីវិតរបស់យើងទ្រង់ក៏ជាអង្គដែលតុបតែងនៅក្នុងចិត្តរបស់យើងដែរព្រះជាម្ចាស់បញ្ជូនព្រះវិញ្ញាណបរិសុទ្ធឲ្យមកគង់នៅក្នុងចិត្តយើងដើម្បីញ៉ាំងឲ្យយើងក្លាយទៅជាជនដែលព្រះជាម្ចាស់ទ្រង់សព្វព្រះហឫទ័យព្រះជាម្ចាស់មិនដែលអនុញ្ញាតឲ្យយើងរស់នៅត្រាំត្រែងក្នុងអំពើបាបទេបន្ទាប់ពីព្រះអង្គផ្ដល់សេចក្តីសង្គ្រោះមកដល់យើងហើយនោះម្យ៉ាងទៀតក៏សូមជម្រាបថាដោយសារព្រះជាម្ចាស់រាប់យើងថាជាជនសុចរិតហើយយើងចាំបាច់ត្រូវតែមានភារៈធ្វើឲ្យខ្លួនញែកជាបរិសុទ្ធនោះឡើយការរាប់ជាសុចរិតនិងការញែកជាបរិសុទ្ធមានការតាក់ទងគ្នាយ៉ាងជិតស្និទ្ធដល់ការរស់នៅក្នុងព្រះអង្គម្ចាស់យេស៊ូវដែលទ្រង់ត្រូវគេធ្វើគត់ព្រមទាំងមានព្រះជន្មរស់ឡើងវិញជនមានបាបម្នាក់អាចរាប់ថាព្រះអង្គម្ចាស់យេស៊ូវជាព្រះអង្គសង្គ្រោះនិងជាអង្គដែលបានញែកខ្លួនជាបរិសុទ្ធដោយជំនឿនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ចំពុក1ខ30បញ្ជាក់ថាតែដោយសារព្រះនោះអ្នករាល់គ្នានៅក្នុងព្រះគ្រីស្ទយេស៊ូវដែលទ្រង់បានតាំងឡើងទុកជាប្រាជ្ញាដែលមកពីព្រះហើយជាសេចក្តីសុចរិតសេចក្តីបរិសុទ្ធនិងសេចក្តីប្រោសលោះដល់យើងផងនៅក្នុងព្រះគម្ពីររ៉ូម2ចំពុក1ដល់ចំពុក5សាវកប៉ុលមិនដែលយករឿងជីវិតបរិសុទ្ធរបស់ពួកអ្នកជឿមកពិភាក្សាទេក៏ប៉ុន្តែនៅក្នុងព្រះគម្ពីររ៉ូមនេះចាប់ពីជំពូក6ទៅសាវកប៉ុលនឹងមិននិយាយអំពីភាពនៅក្នុងបឋមសិក្សានៃសេចក្តីសង្គ្រោះរបស់មនុស្សមានបាបទៀតទេចាប់ពីជំពូកនេះទៅលោកបង្ហាត់បង្រៀនអំពីការរស់នៅក្នុងជីវិតបរិសុទ្ធដូច្នេះប្រធានបទនៅក្នុងជំពូក6គឺការញែកពួកអ្នកជឿចេញជាបរិសុទ្ធចំណុចនេះមានន័យថាព្រះអង្គម្ចាស់រាប់មនុស្សមានបាបម្នាក់ថាជាជនសុចរិតបន្ទាប់ពីជននោះបានជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទប៉ុន្តែបន្ទាប់ពីជននោះបានទទួលនូវសុចរិតហើយព្រះជាម្ចាស់មានភារៈកែកិរិយាប្រព្រឹត្តរបស់ជនមានបាបនោះឲ្យទៅជាជនដែលប្រព្រឹត្តអំពើសុចរិតជនដែលព្រះជាម្ចាស់រាប់ថាជាសុចរិតហើយមិនអាចបន្តអង្គុយត្រាំត្រែងនៅក្នុងអំពើបាបខ្លួនបន្តទៀតទេព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទទ្រង់សុគតជំនួសបាបរបស់អ្នកជឿមួយរូបព្រមទាំងរស់ឡើងវិញដើម្បីញែកអ្នកជឿរូបនោះឲ្យបានបរិសុទ្ធបើជនដែលព្រះជាម្ចាស់រាប់ថាជាសុចរិតនៅតែអង្គុយត្រាំត្រែងប្រព្រឹត្តអំពើបាបចាស់របស់ខ្លួនតទៅទៀតនោះជននោះនៅតែជាទាសកររបស់អំពើបាបនៅឡើយបើជននោះជាទាសកររបស់អំពើបាបជននោះប្រហែលជាជនដែលមិនទាន់ទទួលបានសេចក្តីសង្គ្រោះពីព្រះជាម្ចាស់នៅឡើយផង
ដូច្នេះហើយបានជាសាវកពលបញ្ជាក់នៅក្នុងជំពូក6ថាតាមភាពប្រក្រតីជនដែលព្រះជាម្ចាស់រាប់ថាជាសុចរិតហើយជននោះមិនប្រព្រឹត្តអំពើបាបដដែលដោយដែលខ្លួនបានប្រព្រឹត្តពីមុនឡើយអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទគឺជាអ្នកដែលកើតជាថ្មីរីឯអ្នកដែលកើតជាថ្មីគឺជាមនុស្សដែលមានសុឆន្ទៈចង់ស្ដាប់បង្គាប់ដល់ព្រះបន្ទូលនៃព្រះដូច្នេះសាវកពលចង់បង្ហាត់បង្រៀនដល់យើងជាអ្នកជឿថាយើងមិនអាចធ្វើអ្វីតាមចិត្តរបស់យើងបន្ទាប់ពីយើងបានទទួលសេចក្តីសង្គ្រោះហើយការរួមសម្ព័ន្ធវង្សបរិសុទ្ធជាមួយនឹងព្រះអង្គម្ចាស់យេស៊ូវនៅក្នុងសេចក្តីសុគតនឹងការរស់ឡើងវិញរបស់ទ្រង់នោះមានន័យថាចាប់តាំងពីពេលនេះទៅព្រះអង្គម្ចាស់យេស៊ូវជាអង្គសង្គ្រោះនិងជាអង្គម្ចាស់នៃជីវិតរបស់អ្នកជឿរូបនោះនៅពេលដែលជនមានបាបម្នាក់ជឿដល់ព្រះយេស៊ូវទ្រង់នឹងដោះជននោះឲ្យមានសេរីភាពពីអំពើបាបឯសេរីភាពនោះគឺជាសេរីភាពដែលមានព្រំដែននៅក្នុងព្រះអង្គយើងនឹងឃើញអំពីខ្លឹមសារនៃសេរីភាពដែលមានព្រំដែននៅក្នុងព្រះអង្គម្ចាស់យេស៊ូវក្នុងពេលដែលយើងសិក្សាមេរៀនរបស់យើងតទៅមុខទៀតយើងនឹងពិចារណាអំពីអភ័យឯកសិទ្ធិនៃភាពបរិសុទ្ធនៅក្នុងព្រះគម្ពីររ៉ូមជំពូក6ខ1ដូច្នេះយើងនឹងថាដូចម្តេចតើត្រូវឲ្យយើងចេះតែប្រព្រឹត្តអំពើបាបទៅទៀតដើម្បីឲ្យព្រះគុណបានចម្រើនឡើងឬអីសាវកពលចាប់ផ្ដើមជំពូក6ដោយសំណួរដែលអ្នកអានអាចឆ្លើយដោយខ្លួនឯងបានយ៉ាងងាយសូមអស់លោកអ្នកកុំភ្លេចគិតថាសាវកពលឈប់និយាយអំពីដំណើរសេចក្តីសង្គ្រោះក្នុងបឋមសិក្សាទៀតហើយលោកយកបញ្ហានៃការរស់នៅសុចរិតនិងបរិសុទ្ធក្នុងជីវិតរបស់ពួកអ្នកជឿមកវិភាសានៅក្នុងជំពូកនេះនៅក្នុងភាសាក្រិកសំណួរដែលសាវកពលបានចោទសួរនៅក្នុងខ1គឺមានចម្លើយតែម្យ៉ាងគត់មុននឹងលោកសួរសំណួរនេះលោកបានបញ្ជាក់ថាដូច្នេះយើងនឹងថាដូចម្តេចពាក្យបញ្ជាក់នេះមានន័យថាបន្ទាប់ពីលោកបានជួបជាមួយនឹងសេចក្តីសង្គ្រោះដ៏ថ្លៃថ្លារបស់ព្រះជាម្ចាស់ហើយតើលោកអ្នកអាចនិយាយថាដូចម្តេចត្រង់នេះបើយើងចង់ឆ្លើយយើងគ្រាន់តែឆ្លើយថាហាឡេលូយ៉ាតើយើងអាចនិយាយយ៉ាងដូចម្តេចកើតបើព្រះជាម្ចាស់ផ្ដល់សេចក្តីសង្គ្រោះយ៉ាងធំឧត្តមមកដល់យើងទៅហើយនោះដូច្នេះបានជាសាវកពលសួរសំណួរនេះថាតើត្រូវឲ្យយើងចេះតែប្រព្រឹត្តអំពើបាបទៅទៀតដើម្បីឲ្យព្រះគុណបានចម្រើនឡើងឬអីខ1គឺជាចម្លើយសម្រាប់មនុស្សដែលចេះតែចោទប្រកាន់ថាអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវចេះតែប្រព្រឹត្តអំពើបាបខ្ជាន់ខ្ជាន់រួចហើយចូលមកសារភាពបាបនៅព្រះវិហារនៅថ្ងៃអាទិត្យទៅវាចប់ហើយតាមពិតទៅរឿងនោះមិនមែនយ៉ាងដូច្នោះទេសូមកុំឲ្យអ្នកដែលមិនចេះព្រះគម្ពីរចេះតែចោទប្រកាន់ទាំងល្ងង់ខ្លៅយ៉ាងដូច្នេះទៀតឡើយព្រះជាម្ចាស់មិនចង់ឲ្យពួកអ្នកជឿរបស់ព្រះអង្គបន្តអង្គុយត្រាំត្រែងក្នុងអំពើបាបនៃខ្លួនបន្ទាប់ពីខ្លួនជឿដល់ព្រះអង្គនោះហើយទេបើមានអ្នកណាសួរថាបន្ទាប់ពីជឿដល់ព្រះយេស៊ូវហើយជននោះនៅតែប្រព្រឹត្តអំពើបាបដដែលទៀតព្រះអង្គម្ចាស់ឆ្លើយថាទេឬដាច់ខាតឬមិនត្រូវធ្វើបែបដូច្នោះទាល់តែសោះនៅក្នុងព្រះគម្ពីររ៉ូមជំពូក6ខ2ទេមិនត្រូវឡើយធ្វើដូចម្តេចឲ្យយើងដែលស្លាប់ខាងឯអំពើបាបហើយបាននៅរស់ក្នុងអំពើបាបទៀតបានសំណួរដែលសាវកពលសួរនៅក្នុងខនេះបញ្ជាក់ថាក្នុងពេលដែលព្រះជាម្ចាស់រាប់មនុស្សមានបាបម្នាក់ថាជាជនសុចរិតពេលនោះជនមានបាបម្នាក់នោះមិនទាន់ខ្លាយត្រឡប់ទៅជាមនុស្សល្អនៅឡើយទេគឺព្រះជាម្ចាស់គ្រាន់តែរាប់ជននោះថាជាមនុស្សល្អតែប៉ុណ្ណោះការរាប់ជាសុចរិតមានន័យថាព្រះជាម្ចាស់អត់ទោសគ្រប់ទាំងកំហុសដែលជននោះបានប្រព្រឹត្តព្រះអង្គគ្រាន់តែដកទោសកំហុសនៃអំពើបាបតែប៉ុណ្ណោះពោលគឺមិនទាន់ដកអំណាចនៃអំពើបាបចេញពីអ្នកដែលព្រះជាម្ចាស់បានរាប់ថាជាសុចរិតនៅឡើយទេចាប់ពីពេលនេះតទៅសាវកពលបង្រៀននៅហេតុការដែលព្រះជាម្ចាស់ដកអំណាចនៃអំពើបាបចេញពីជីវិតរបស់ពួកអ្នកជឿ
បើព្រះជាម្ចាស់រាប់លោកថាជាអ្នកសុចរិតព្រះជាម្ចាស់ចាំបាច់ត្រូវតែធ្វើអស់លោកអ្នកមិនអង្គុយត្រាំត្រែងក្នុងអំពើបាបរបស់អស់លោកអ្នកតទៅទៀតទីព្រះជាម្ចាស់មិនដែលមានព្រះតម្រេះយ៉ាងដូច្នេះឡើយធ្វើដូចម្តេចឲ្យយើងដែលស្លាប់ខាងឯអំពើបាបហើយឃ្លានេះគឺមានការយល់ច្រឡំច្រើនតាមពិតបន្ទាប់ពីយើងជឿដល់ព្រះអង្គម្ចាស់យេស៊ូវហើយអំពើបាបទាំងអម្បានមានមិនទាន់ស្លាប់នៅក្នុងខ្លួនយើងនៅឡើយទេដរាបណាយើងរស់នៅលើលោកនេះអំពើបាបនៅរស់ក្នុងជីវិតរបស់យើងជារៀងរាល់ថ្ងៃការស្លាប់ខាងឯអំពើបាបមានន័យថាយើងស្លាប់ជាមួយនឹងអង្គព្រះយេស៊ូវដែលទ្រង់សុគតជំនួសយើងអំពើបាបនៅក្នុងខ្លួនយើងមិនទាន់ស្លាប់ទេព្រះជាម្ចាស់រាប់យើងថាបានស្លាប់ជាមួយនឹងព្រះគ្រីស្ទរួចហើយមានក្រុមគ្រីស្ទបរិស័ទខ្លះបង្ហាត់បង្រៀនថាគាត់នឹងឈានដល់កម្រិតដែលមិនចេះប្រព្រឹត្តអំពើបាបណាមួយនៅក្នុងលោកនេះទៀតទេទោះជាយល់យ៉ាងដូច្នោះក៏ដោយតាមពិតអំពើបាបមិនទាន់ស្លាប់នៅក្នុងជីវិតរបស់ពួកអ្នកជឿនៅឡើយទេក៏មានគ្រីស្ទបរិស័ទមួយក្រុមតែងតែដើរបង្ហាត់បង្រៀនប្រធានបទមួយដែលមានចំណងជើងថាជីវិតជ័យជំនះគេប្រកាន់ថាជីវិតជ័យជំនះមានន័យថាគេមិនដែលប្រព្រឹត្តអំពើបាបណាមួយនៅក្នុងជីវិតដែលគេរស់នៅទេពីព្រោះព្រះអង្គម្ចាស់យេស៊ូវតែងតែផ្ដល់ជ័យជំនះនៅក្នុងជីវិតរបស់គេរៀងរាល់ពេលរាល់វេលាបើលោកអ្នកបងប្អូនសួរមកខ្ញុំថាតើលោកគ្រូឈ្នះអំពើបាបរាល់ពេលនៅក្នុងជីវិតរបស់លោកគ្រូដែរឬទេខ្ញុំសូមឆ្លើយតាមត្រង់ទៅចោះថាខ្ញុំមិនអាចយកឈ្នះអំពើបាបគ្រប់បែបយ៉ាងនៅក្នុងជីវិតរបស់ខ្ញុំរាល់ពេលរាល់វេលាបានទេអស់លោកអ្នកបងប្អូនហើយមានអំពើបាបខ្លះខ្ញុំយកឈ្នះបានតែមានអំពើបាបខ្លះទៀតខ្ញុំកំពុងតស៊ូជាមួយនឹងវាចំណែកអំពើបាបខ្លះទៀតម្ដងខ្ញុំឈ្នះម្ដងខ្ញុំចាញ់ចុះបើយ៉ាងដូច្នោះមែនតើពាក្យថាយើងដែលស្លាប់ខាងឯអំពើបាបហើយមានន័យយ៉ាងដូចម្ដេចពាក្យនេះមានន័យថានៅពេលដែលព្រះគ្រីស្ទសុគតជាង2000ឆ្នាំកន្លងទៅខ្ញុំបានស្លាប់ជាមួយនឹងព្រះអង្គនៅក្នុងពេលនោះដែរនៅពេលដែលព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញយើងរស់ជាមួយនឹងព្រះអង្គដែរដូច្នេះយើងរស់ក្នុងបាច់ជីវិតរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទឃ្លានេះមានន័យត្រឹមតែប៉ុណ្ណេះទេគឺមិនមែនមានន័យថាសប្តាហ៍ថ្ងៃនេះយើងចាំបាច់ត្រូវឲ្យគេឆ្កាងយើងម្ដងទៀតនោះទេយើងមិនចាំបាច់សម្លាប់ខ្លួនឯងដោយផឹកថ្នាំពុលដែលបាញ់ខ្លួនឯងដោយហក់ពីលើដំបូលអាគារខ្ពស់ឬមួយក៏ឲ្យអ្នកដទៃយកលោកអ្នកទៅឲ្យគេឆ្កាងក៏ទេដែរស្លាប់ខាងឯអំពើបាបមានន័យថាយើងព្រមចូលរួមជាមួយការសុគតរបស់ព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលទ្រង់ត្រូវគេធ្វើគុតកាលពីជាង2000ឆ្នាំកន្លងទៅនៅក្នុងព្រះគម្ពីររ៉ូមជំពូក6ខ3តើអ្នករាល់គ្នាមិនដឹងទេឬអីថាយើងទាំងប៉ុន្មានដែលបានទទួលបុណ្យជ្រមុជក្នុងព្រះយេស៊ូវគ្រីស្ទនោះគឺបានទទួលជ្រមុជក្នុងសេចក្តីសុគតនៃទ្រង់ដែរខនេះក៏មានអ្នកខ្លះគេយល់ច្រឡំដែរពីព្រោះគេយល់ច្រឡំថាពាក្យថាបុណ្យជ្រមុជនេះគឺបុណ្យជ្រមុជទឹកនៅក្នុងព្រះគម្ពីររ៉ូមជំពូក6មិនបាននិយាយអំពីការជ្រមុជទឹកទេនៅក្នុងខ3យើងបានឃើញអំពីបុណ្យជ្រមុជនៅក្នុងព្រះយេស៊ូវគ្រីស្ទបុណ្យជ្រមុជមានន័យថាការសម្ដែងអត្តសញ្ញាណបុណ្យជ្រមុជនៅក្នុងព្រះយេស៊ូវមានន័យថាអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវសម្ដែងអត្តសញ្ញាណរបស់ខ្លួនជាមួយនឹងទ្រង់ពាក្យថាជ្រមុជនៅក្នុងភាសាក្រិកហៅថាបាបទីសបើយើងមើលអត្ថន័យនៃពាក្យបាបទីសនៅក្នុងភាសាក្រិកមានន័យប្រមាណ20យ៉ាងជនជាតិក្រិកមួយក្រុមគេលាបសក់ពណ៌ស្វាយដើម្បីសម្ដែងអត្តសញ្ញាណថាគេជាសមាជិករបស់ក្រុមពណ៌ស្វាយនៅក្នុងខ3នេះសាវកពលពន្យល់អំពីការសម្ដែងអត្តសញ្ញាណរបស់អ្នកជឿជាមួយនឹងអង្គព្រះយេស៊ូវឯការសម្ដែងអត្តសញ្ញាណនេះទៀតសោតគឺសម្ដែងជាមួយនឹងការដែលទ្រង់សុគតក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ចំពុក12ខ13សាវកពលក៏បានបញ្ជាក់អំពីដំណើរនេះថាត្បិតយើងទាំងអស់គ្នាទោះបើជាសាសយូដាឬសាសក្រិកបើបំរើឬអ្នកជាក្តី
យើងបានទទួលបុណ្យជ្រមុជចូលក្នុងរូបកាយតែមួយដោយសារព្រះវិញ្ញាណតែមួយហើយគ្រប់គ្នាក៏បានត្រូវផឹកពីព្រះវិញ្ញាណតែមួយដែរក្នុងការជ្រមុជក្នុងព្រះយេស៊ូវមិនមែនជាការជ្រមុជទឹកទេគឺគ្រាន់តែជាការសម្ដែងអត្តសញ្ញាណថាយើងជារបស់ផងព្រះតែមួយព្រះអង្គតែប៉ុណ្ណោះការជ្រមុជនៅក្នុងសេចក្តីសុគតរបស់ព្រះអង្គម្ចាស់យេស៊ូវមានន័យថា 2,000 ឆ្នាំកន្លងទៅខ្ញុំផ្ទាល់ឈ្មោះខ្ញុំនឹងអស់លោកអ្នកដែលជឿដល់ព្រះអង្គម្ចាស់យេស៊ូវបានស្លាប់ជាមួយនឹងព្រះអង្គម្ចាស់យេស៊ូវនៅពេលដែលទ្រង់សុគតរួចជាស្រេចហើយហើយនៅពេលដែលទ្រង់សុគតមិនមែនតែសាសយូដាសាសរ៉ូមដែលធ្វើគុតទ្រង់ទេគឺខ្ញុំនិងមនុស្សគ្រប់គ្នានៅក្នុងសកលលោកដែលជាមនុស្សមានបាបដែលយើងបានយកព្រះយេស៊ូវទៅធ្វើគុតនៅលើឈើឆ្កាងព្រះអង្គម្ចាស់យេស៊ូវត្រូវសុគតដោយសារអំពើបាបរបស់ខ្ញុំហើយនឹងអស់លោកអ្នកបងប្អូនទាំងអស់គ្នាបើយើងទទួលស្គាល់ហេតុការណ៍នោះយើងបានសម្ដែងអំពីការជ្រមុជនៅក្នុងសេចក្តីសុគតរបស់ព្រះអង្គម្ចាស់យេស៊ូវហើយព្រះយេស៊ូវសុគតដោយសារអំពើបាបរបស់យើងអស់លោកអ្នកបងប្អូនហើយបើយើងជឿយ៉ាងដូច្នោះយើងព្រមទទួលស្គាល់ថាយើងបានចូលរួមបុណ្យជ្រមុជនៃព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទហើយសព្វពលបានពន្យល់បន្ថែមទៀតនៅក្នុងព្រះគម្ពីររ៉ូមជំពូក6ខ4ដូច្នេះយើងបានត្រូវកប់ជាមួយនឹងទ្រង់ហើយដោយទទួលជ្រមុជក្នុងសេចក្តីស្លាប់ដើម្បីឲ្យយើងបានដើរក្នុងជីវិតបែបថ្មីដូចជាព្រះគ្រីស្ទបានរស់ពីស្លាប់ឡើងវិញដោយសារសិរីល្អនៃព្រះវរបិតាដែរដូច្នេះយើងបានត្រូវកប់ជាមួយនឹងទ្រង់ហើយដោយទទួលជ្រមុជក្នុងសេចក្តីស្លាប់គឺយើងសម្ដែងអត្តសញ្ញាណរបស់យើងថាយើងបានស្លាប់ជាមួយនឹងអង្គព្រះយេស៊ូវប៉ុន្តែព្រះយេស៊ូវមិនមែនសុគតជារៀងរហូតទេគឺទ្រង់រស់ពីសុគតឡើងវិញដោយសារតែព្រះអង្គម្ចាស់យេស៊ូវរស់ពីសុគតឡើងវិញយើងក៏សម្ដែងអត្តសញ្ញាណរបស់យើងថាយើងជាអ្នកដែលរស់ឡើងវិញដូចដែលព្រះអង្គម្ចាស់យេស៊ូវទ្រង់បានរស់ពីសុគតឡើងវិញយ៉ាងដូច្នោះដែរនៅពេលដែលយើងសម្ដែងខ្លួនយើងជាមួយនឹងព្រះអង្គម្ចាស់យេស៊ូវសុគតនោះមានន័យថាអំពើបាបរបស់យើងបានទទួលការជំនុំជម្រះពីព្រះជាម្ចាស់នៅពេលដែលព្រះយេស៊ូវសុគតនៅលើឈើឆ្កាងហើយដូច្នេះយើងមិនភ័យព្រួយទៀតទេថានៅគ្រាអនាគតអូទីព្រះអង្គម្ចាស់ជំនុំជម្រះអំពើបាបខ្ញុំទៀតអំពើបាបអាចរស់នៅពីកន្លែងឬមួយក៏អំពើបាបរបស់អស់លោកអ្នកបានផ្ទេរទៅលើព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទនៅពេលដែលអស់លោកអ្នកជឿថាព្រះយេស៊ូវជាព្រះអង្គសង្គ្រោះឬមួយក៏អំពើបាបកំពុងស្ថិតនៅជាមួយនឹងលោកអ្នកដោយរងចាំការជំនុំជម្រះនៅពេលខាងមុខអំពើបាបគ្មានទីកន្លែងទី3សម្រាប់រស់នៅឡើយដោយទទួលជ្រមុជក្នុងសេចក្តីស្លាប់ដើម្បីឲ្យយើងបានដើរក្នុងជីវិតបែបថ្មីបទគម្ពីរត្រង់នេះគឺជាគោលលទ្ធិដែលសម្ដែងអំពីការជ្រមុជទឹកដែលត្រូវធ្វើក្នុងទីមានទឹកច្រើនការជ្រមុជទៅក្នុងមានន័យថាការជ្រមុជលិចខ្លួនទៅក្នុងទឹកខ្ញុំមានជំនឿជឿជាក់យ៉ាងដូច្នេះថាការជ្រមុជទឹកចាំបាច់ត្រូវធ្វើនៅទីដែលមានទឹកច្រើននៅក្នុងព្រះគម្ពីររ៉ូមជំពូក6ខ5ត្បិតបើយើងបានជាប់ជាមួយនឹងទ្រង់ក្នុងការដែលជាគំរូពីសេចក្តីសុគតរបស់ទ្រង់នោះក៏នឹងបានជាប់ក្នុងសេចក្តីរស់ឡើងវិញរបស់ទ្រង់ដែរបើយើងសម្ដែងអត្តសញ្ញាណរបស់យើងជាមួយនឹងសេចក្តីសុគតរបស់ព្រះយេស៊ូវគ្រីស្ទយើងពិតជាសម្ដែងអត្តសញ្ញាណរបស់យើងជាមួយនឹងការរស់ឡើងវិញរបស់ទ្រង់ដែរការរស់និងការសុគតឡើងវិញត្រូវតែមានចំណែកនៅក្នុងជីវិតរបស់យើងដែលជាគ្រីស្ទបរិសុទ្ធក្នុងការរស់នៅប្រចាំថ្ងៃព្រះអង្គម្ចាស់យេស៊ូវជាដើមដ៏រស់ឯយើងគ្រាន់តែជាមែកឈើបំបៅជប់ជាតិពីទ្រង់ដើម្បីរស់នៅតែប៉ុណ្្នឹងឯងព្រះគម្ពីររ៉ូមជំពូក6ខ6ដោយដឹងសេចក្តីនេះថាមនុស្សចាស់របស់យើងបានត្រូវឆ្កាងជាមួយនឹងទ្រង់ហើយដើម្បីឲ្យទួអំពើបាបបានត្រូវសូន្យទៅប្រយោជន៍កុំឲ្យយើងនៅបម្រើអំពើបាបទៀតឡើយដោយដឹងសេចក្តីនេះថាព
ោលគឺយើងត្រូវតែដឹងសេចក្តីមួយនេះសាវកពលមានប្រសាសន៍ថាមនុស្សចាស់របស់យើងមិនមែនសំដៅទៅលើពួកមនុស្សចាស់ចាស់ដែលរស់នៅមុនយើងទេពោលពាក្យនេះគឺសំដៅលើមនុស្សចាស់មុនដែលយើងទទួលជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទមនុស្សចាស់របស់យើងបានត្រូវឆ្កាងជាមួយនឹងទ្រង់មានន័យថាអំពើបាបរបស់យើងនឹងលែងធ្វើសកម្មភាពដោយសេរីបន្ទាប់ពីយើងជឿដល់ព្រះយេស៊ូវហើយត្រង់នេះមានន័យថាចាប់ពីពេលដែលយើងជឿដល់ព្រះអង្គម្ចាស់យេស៊ូវទៅយើងឈប់ធ្វើជាឈ្នួលរបស់អំពើបាបដែលយើងតែងតែប្រព្រឹត្តពីមុននោះឡើយនៅក្នុងព្រះគម្ពីររ៉ូមជំពូក6ខ7ត្បិតអ្នកណាដែលស្លាប់នោះក៏បានរាប់ជាសុចរិតរួចពីបាបហើយខនេះមានន័យថាព្រះជាម្ចាស់មិនរាប់ទោសនៃអំពើបាបដែលយើងបានប្រព្រឹត្តថាជាទោសទៀតទេគឺទ្រង់រាប់យើងថាជាអ្នកសុចរិតរួចពីអំពើបាបការនេះហើយដែលហៅថាអភ័យឯកសិទ្ធិនៃភាពបរិសុទ្ធនៅក្នុងព្រះគម្ពីររ៉ូមជំពូក6ខ8បើសិនជាយើងស្លាប់ជាមួយនឹងព្រះគ្រីស្ទនោះយើងជឿថាយើងនឹងរស់ជាមួយនឹងទ្រង់ដែរបើយើងយល់ថាយើងបានស្លាប់ជាមួយនឹងព្រះគ្រីស្ទហើយយើងក៏ជឿថាយើងនឹងរស់នៅជាមួយនឹងព្រះអង្គនៅក្នុងជីវិតនេះក៏ដូចជាជីវិតនៅឯបរលោកនេះដែរបច្ចុប្បន្ននេះយើងក៏រួមចំណែកជាមួយនឹងការរស់ឡើងវិញរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទបន្ទាប់ពីការរួមចំណែកនឹងការរស់ឡើងវិញនៅលើផែនដីនេះយើងនឹងស្លាប់ទៅព្រះជាម្ចាស់ទ្រង់ធ្វើឲ្យរូបកាយរបស់យើងរស់ឡើងវិញនៅថ្ងៃដែលព្រះអង្គម្ចាស់យាងត្រឡប់មកវិញជាលើកទី2នៅក្នុងព្រះគម្ពីររ៉ូមជំពូក6ខ9ដោយដឹងថាដែលព្រះគ្រីស្ទមានព្រះជន្មរស់ពីស្លាប់ឡើងវិញនោះទ្រង់មិនចេះសុគតទៀតឡើយព្រោះសេចក្តីស្លាប់គ្មានអំណាចលើទ្រង់ទៀតដោយដឹងថាមានន័យថាមានហេតុការណ៍មួយទៀតដែលសាវកពលចង់ឲ្យយើងដឹងការមួយទៀតដែលលោកចង់ឲ្យយើងដឹងគឺថាព្រះអង្គម្ចាស់យេស៊ូវទ្រង់មានព្រះជន្មរស់នៅសពថ្ងៃនេះគេបានធ្វើគុតព្រះអង្គមែនប៉ុន្តែសេចក្តីស្លាប់គ្មានអំណាចលើព្រះអង្គសោះពោលគឺបច្ចុប្បន្ននេះព្រះយេស៊ូវទ្រង់កំពុងតែមានព្រះជន្មគង់នៅការរស់ឡើងវិញរបស់ព្រះអង្គម្ចាស់យេស៊ូវគឺជាការបើកទ្វារសម្រាប់ឲ្យជនណាដែលជឿដល់ព្រះអង្គអាចរស់នៅជាមួយនឹងព្រះអង្គម្ចាស់យេស៊ូវអស់កាលជានិច្ចតរៀងទៅនៅក្នុងព្រះគម្ពីររ៉ូមជំពូក6ខ10ត្បិតដែលទ្រង់សុគតនោះគឺបានសុគតខាងឯអំពើបាបមួយដងជាសម្រាប់ហើយដែលទ្រង់មានព្រះជន្មរស់នោះទ្រង់រស់ខាងឯព្រះវិញម្ដងនោះទ្រង់ត្រូវគេធ្វើគុតមែនក៏ប៉ុន្តែ3ថ្ងៃក្រោយមកព្រះអង្គមានព្រះជន្មរស់ឡើងវិញបច្ចុប្បន្ននេះព្រះអង្គកំពុងតែគង់នៅខាងស្ដាំនៃបល្ល័ង្ករបស់ព្រះវរបិតាដើម្បីអធិស្ឋានទូលអង្វរជំនួសអ្នកដែលជឿដល់ព្រះអង្គដោយសារតែមូលហេតុនេះហើយបានជាយើងមានទំនុកចិត្តថាព្រះអង្គពិតជាអាចជួយសង្គ្រោះយើងទោះបីជាយើងធ្លាក់ខ្លួនទៅប្រព្រឹត្តអំពើបាបដោយប្រការណាមួយក្តីមានហេតុការណ៍មួយទៀតដែលសាវកពលចង់ឲ្យយើងដឹងដែរគឺនៅក្នុងព្រះគម្ពីររ៉ូមជំពូក6ខ11ដូច្នេះចូលអ្នករាល់គ្នារាប់ខ្លួនទុកជាស្លាប់ខាងឯបាបដែរតែរស់ខាងឯព្រះវិញចុះដោយនៅព្រះគ្រីស្ទយេស៊ូវជាព្រះអង្គម្ចាស់នៃយើងរាល់គ្នាសាវកពលចង់ឲ្យយើងរាប់ខ្លួនយើងទុកដូចជាការស្លាប់ខាងឯអំពើបាបអំពើបាបមិនទាន់ស្លាប់នៅក្នុងរូបកាយរបស់យើងមែនតែយើងត្រូវតែរាប់វាថាវាបានស្លាប់ជាមួយនឹងព្រះអង្គម្ចាស់យេស៊ូវនៅពេលដែលទ្រង់ត្រូវសុគតនៅលើឈើឆ្កាងរួចហើយអំពើបាបនោះបានស្លាប់ហើយត្រូវបញ្ចុះនៅក្នុងភ្នូររបស់លោកយូសែបអេរីម៉ាថេប៉ុន្តែនៅពេលដែលព្រះយេស៊ូវរស់ពីសុគតឡើងវិញយើងមិនយកអំពើបាបដែលស្លាប់នោះមកជាមួយនឹងយើងទៀតទេគឺយើងត្រូវរាប់ថាបាបនោះស្លាប់បាត់នៅទីនោះហើយព្រះគម្ពីររ៉ូមជំពូក6ខ12ហេតុនេះកុំឲ្យបាបសោយរីកក្នុងរូបកាយរបស់អ្នករាល់គ្នាដែលតែងតែស្លាប់ដើម្បីនឹងស្ដាប់តាមសេចក្តីប៉ងប្រាថ្នារបស់បាបនោះឡើយសាវកពលបញ្ជាក់បន្ថែមទៀតថានៅក្នុងអភ័យឯកសិទ្ធិនៃភាពបរិសុទ្ធ
ជនម្នាក់ដែលជឿដល់ព្រះអង្គម្ចាស់យេស៊ូវមិនព្រមឲ្យអំពើបាបសោយរាជនៅក្នុងរូបកាយរបស់ខ្លួនទៀតទេធម្មតាអំពើបាបដែលរស់នៅក្នុងរូបកាយរបស់អស់លោកអ្នកតែងតែទទូយ៉ាងទន់ឆ្អឹងសុំឲ្យរូបកាយរបស់អស់លោកអ្នកត្រឡប់ទៅប្រព្រឹត្តអំពើបាបដូចកាលពីមុនទៀតទៅក៏ប៉ុន្តែដោយសារតែព្រះជាម្ចាស់ផ្ដល់អភ័យឯកសិទ្ធិថាយើងជាជនដែលមានភាពបរិសុទ្ធហើយយើងមិនអនុញ្ញាតឲ្យអំពើបាបនោះសោយរាជនៅក្នុងរូបកាយរបស់យើងទៀតជាដាច់ខាតបាទអស់លោកអ្នកយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីររ៉ូមត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាទីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 95 55 40និង069 95 55 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះបានផ្ដល់នូវចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរហើយកុំភ្លេចចូលរួមខមមិននៅអ្វីដែលប្រិយមិត្តបានរៀនអំពីមេរៀននេះក៏ដូចជា share និងថែកដល់មិត្តភ័ក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរនៅមេរៀនបន្តបន្ទាប់ទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ